make it open border that allow Vietnamese immigrants to flow into Cambodia. Trong chương ឃើញថាសន្ធិសញ្ញាដំបូងដែលសន្ធិសញ្ញាចម្បងណាគឺជាសន្ធិសញ្ញាសន្តិភាពមិត្តភាពពិសេសនិងសហប្រតិបត្តិការរវាងសាធារណរដ្ឋសង្គមនិយមវៀតណាមនិងសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលវៀតណាមលើកបន្ទាប់បន្ទាប់ពីវៀតណាមចូលមកឈ្លានពាននឹងការកាប់លើប្រទេសកម្ពុជាសន្ធិសញ្ញានេះបានចុះនៅថ្ងៃទី18ខែកុម្ភៈឆ្នាំ1979ចុះហត្ថលេខាដោយលោកផាន់វ៉ាន់ដុងនិងលោកហេងសំរិននៅពេលនោះហើយសូមបញ្ជាក់ special note បញ្ជាក់ថាលោកហេងសំរិនផងដែរនៅពេលនោះជាប្រធានរណសេរីបដិវត្តរណសេរីរបស់ប្រជាជនបដិវត្តកម្ពុជានៅឡើយទេសន្ធិសញ្ញានេះគឺបង្កើតឡើងឲ្យមានមិត្តភាពពិសេសរវាងវៀតណាមនិងកម្ពុជា in special note យើងត្រូវគិតថាសន្ធិសញ្ញាសន្តិភាពមិត្តភាពពិសេសនិងសហប្រតិបត្តិការនេះណាវៀតណាមបានបង្ខំឲ្យរដ្ឋាភិបាលខ្មែរក្រហមរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យចុះហត្ថលេខានៅឆ្នាំ1977ម្ដងហើយណានៅពេលនោះគឺគេធ្វើឡើងដើម្បីឲ្យចុះហត្ថលេខាឲ្យលាវចុះហត្ថលេខានិងកម្ពុជាប្រជាធិបតេយ្យចុះហត្ថលេខាពេលជាតែមួយហ្នឹងណាប៉ុន្តែលាវសុកចិត្តចុះហត្ថលេខាលើសន្ធិសញ្ញាសន្តិភាពនិងមិត្តភាពពិសេសនិងសហប្រតិបត្តិការនេះប៉ុន្តែរបបកម្ពុជាប្រជាធិបតេយ្យបដិសេធមិនចុះហត្ថលេខាទេមូលហេតុនេះដែលបង្កើតឲ្យមានសង្គ្រាមរំលំរបបកម្ពុជាប្រជាធិបតេយ្យដោយសាររដ្ឋាភិបាលសាធារណរដ្ឋសង្គមនិយមវៀតណាមដែលបង្កើតឡើងដោយគណៈបកកុម្មុយនីសឥណ្ឌូចិនអញ្ចឹងសុពលភាពរបស់សន្ធិសញ្ញានេះគឺមានសុពលភាព25ឆ្នាំណាចាប់ពីឆ្នាំ1979ដល់2004ហ្នឹងក៏ប៉ុន្តែបើភាគីមួយនៅក្នុងចំណោមភាគីទ្វេភាគីហ្នឹងមិនបានបញ្ជូនដំណឹងជាលេខអក្សរដើម្បីលុបបំបត្តិសន្ធិសញ្ញានេះទេគឺសន្ធិសញ្ញានេះមានសុពលភាពអាចបន្តសុពលភាពឲ្យខ្លួនឯងជាស្វ័យប្រវត្តិ10ឆ្នាំម្ដង10ឆ្នាំម្ដងរហូតមកណានេះជាអន្តន័យដែលគេធ្វើសន្ធិសញ្ញានេះឡើងរវាងសាធារណរដ្ឋសង្គមនិយមវៀតណាមនិងសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលគេយល់គ្នានៅពេលដែលគេបង្កើតសន្ធិសញ្ញានេះឡើងណាបើភាគីមួយមិនអោយដំណឹងជាមុនណាជាលេខអក្សរក្នុងមួយឆ្នាំមុននឹងសន្ធិសញ្ញានេះអស់សុពលភាពគឺសន្ធិសញ្ញានេះគឺបន្តដោយស្វ័យប្រវត្តិខ្លួនឯងទៅ10ឆ្នាំម្ដង10ឆ្នាំម្ដងអញ្ចឹងសំខាន់ម្ដងទៀតពិធីករយើងបានបញ្ជាក់ប្រាប់ហើយថានៅពេលដែលសន្ធិសញ្ញានេះជាសន្ធិសញ្ញាគោលណាដែលបានចុះហត្ថលេខាបង្កើតឡើងនៅឆ្នាំ1979នេះគឺបង្កើតឡើងកំពុងតែណាកងទ័ពវៀតណាមចូលមកឈ្លានពាននឹងកាន់កាប់ពេញទាំងដីប្រទេសនៃប្រទេសកម្ពុជាតែម្ដងណាគឺនៅពេលនោះមានកងទ័ពប្រមាណជាង200,000 right so 200,000 Vietnamese forces in Cambodia អញ្ចឹងយើងនឹងមើលតទៅទៀតយើងឥឡូវនេះគណៈយល់ថាសន្ធិសញ្ញានេះបង្កើតឡើងនៅក្រោមការឈ្លានពានដោយកងទ័ពយោធារបស់ពីសំណាក់រដ្ឋាភិបាលវៀតណាមបន្ទាប់មកវៀតណាមបានប្រើសន្ធិសញ្ញាសន្តិភាពមិត្តភាពនិងសហប្រតិបត្តិការនេះយកមកបង្កើតកិច្ចព្រមព្រៀងមួយបង្កើតជាទឹកប្រវត្តិសាស្ត្រជាមួយសាធារណរដ្ឋប្រជាមានិតកម្ពុជាម្ដងទៀតណាគឺកិច្ចព្រមព្រៀងបង្កើតឲ្យមានទឹកប្រវត្តិសាស្ត្រនេះគឺចុះនៅថ្ងៃទី7ខែ7ឆ្នាំ1982ចុះដោយរដ្ឋមន្ត្រីក្រសួងការបរទេសរបស់សាធារណរដ្ឋសង្គមនិយមវៀតណាមដោយលោកវៀនកូថាច់ហើយភាគីខ្មែរជាសាធារណរដ្ឋប្រជាមានិតកម្ពុជាគឺចុះហត្ថលេខាដោយលោកហ៊ុនសែនណាអញ្ចឹងបង្កើតឲ្យមានទឹកប្រវត្តិសាស្ត្រនេះគឺនៅលើទឹកដែនដីសមុទ្ររបស់ខ្មែរណាអញ្ចឹងបានសេចក្តីថាបង្កើតកិច្ចព្រមព្រៀងបង្កើតឲ្យមានទឹកប្រវត្តិសាស្ត្រនេះគឺធ្វើឲ្យកម្ពុជាបាត់បង់ណាដែនសមុទ្រខ្មែរហ្នឹង 30,000 គីឡូម៉ែត្រការ៉េណាបន្ទាប់ពីបាត់បង់ 30,000 គីឡូម៉ែត្រការ៉េហើយទៅបាត់បង់ 10,000 ម៉ែត្រការ៉េថែមទៀតក្នុងការបង្កើតទឹកប្រវត្តិសាស្ត្ររវាងប្រទេសទាំងពីរហ្នឹងណាឬរវាងភាគីទាំងពីរសំទោសមិនមែនរវាងប្រទេសទាំងពីររវាងភាគីទាំងពីរហ្នឹងការបង្កើតនេះឡើងគឺធ្វើឲ្យមានការយាមល្បាតរួមគ្នាណាកងទ័ពរបស់វៀតណាមធ្វើការយាមល្បាតនៅក្នុងដែនដីទឹកប្រវត្តិសាស្ត្រនេះតាមការពិតទៅបើសិនបើពលរដ្ឋយើងជាសាក្សីស្រាប់ណាអ្នកដែលទៅលេងកោះត្រល់គឺដឹងហើយណាគឺទៅគឺសុំច្បាប់ទោះបីជាធ្វើដំណើរនៅក្នុងទឹកប្រវត្តិសាស្ត្ររួមក៏ដោយណាគឺថាសុំច្បាប់ចូលទៅក្នុងជារបៀបឆ្លងដែនទៅណាសុំច្បាប់របស់អាជ្ញាធរវៀតណាមចូលទៅនេះជាការរំលោភអ្វីដែលខ្លួនឯងបង្កើតហើយរំលោភលើអ្វីដែលខ្លួនឯងបង្កើត
មិនចាំតែប៉ុណ្្នឹងទេវៀតណាមប្រើសន្ធិសញ្ញា1979នេះហើយនឹងកិច្ចព្រមព្រៀង1982នេះបង្កើតជាគោលដើម្បីយកទៅបង្កើតកិច្ចព្រមព្រៀងកំណត់ព្រំដែនទឹកជាមួយថៃទៀតនៅឆ្នាំ1997ណាកន្លែងនេះគឺធ្វើឲ្យកម្ពុជាយើងបាត់បង់ដែនសមុទ្រ30,000 គីឡូម៉ែត្រការ៉េទៀតថែមទៀតទៅប្រទេសថៃនេះជាមូលហេតុដោយសារតែសន្ធិសញ្ញាឆ្នាំ1979និងកិច្ចព្រមព្រៀងឆ្នាំ1982នេះឯងបន្ថែមពីនឹងមួយទៀតវៀតណាមបានប្រើសន្ធិសញ្ញា1979នេះជាគោលដើម្បីបង្កើតសន្ធិសញ្ញាមួយទៀតស្ដីពីដំណោះស្រាយព្រំដែនគោកជាមួយសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលចុះហត្ថលេខានៅឆ្នាំ1983ថ្ងៃទី20ខែ7ថ្ងៃទី20ឆ្នាំ1983ការបង្កើតសន្ធិសញ្ញាឆ្នាំ1983នេះណាមិនត្រឹមតែចរចាដើម្បីដំណោះស្រាយព្រំដែនគោកនៅប្រទេសកម្ពុជារវាងភាគីកម្ពុជាប្រជាសំទោសរវាងសាធារណរដ្ឋប្រជាមានិតកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាមពីរឿងព្រំដែនតែប៉ុណ្ណឹងទេគឺបានបើកចំហព្រំដែនរវាងភាគីទាំងពីរនឹងធ្វើឲ្យមានការលំហូរចូលនៃជនអន្តោប្រវេសន៍របស់វៀតណាមចូលមកក្នុងទឹកដីកម្ពុជាទៀតដោយសេរីណាបន្ទាប់មកវៀតណាមបានប្រើសន្ធិសញ្ញាសន្តិភាពមិត្តភាពនិងសហប្រតិបត្តិការរវាងសាធារណរដ្ឋសង្គមនិយមវៀតណាមនិងសាធារណរដ្ឋប្រជាមានិតកម្ពុជានេះគឺប្រើដើម្បីធ្វើសន្ធិសញ្ញាមួយទៀតណានៅឆ្នាំ1985ជាមួយនឹងសាធារណរដ្ឋប្រជាមានិតកម្ពុជាជារបបដែលខ្លួនលើកបន្ទប់បន្ទាប់ពីខ្លួនចូលមកឈ្លានពានប្រទេសកម្ពុជាគឺបង្កើតជាសន្ធិសញ្ញាមួយដើម្បីកំណត់ព្រំដែនរវាងកម្ពុជាវៀតណាមហ្នឹងដែលចុះណានៅខែ12ថ្ងៃទី27ឆ្នាំ1985ម្ដងទៀតគឺចុះហត្ថលេខាដោយមន្ត្រីក្រសួងការបរទេសវៀនកូថាច់ហើយនិងលោកហ៊ុនសែនសន្ធិសញ្ញានេះទៅបញ្ជាក់ម្ដងទៀតកំណត់ special note នៅក្នុងនេះគឺកំណត់ដែលបង្កើតឲ្យមានសារចរមួយទៀតក្នុងបើកចំហព្រំដែនដើម្បីឲ្យជនអន្តោប្រវេសន៍វៀតណាមចូលមកក្នុងប្រទេសកម្ពុជាប្រសិនបើយើងមើលសេចក្តីផ្ដើមនៃសន្ធិសញ្ញានេះគឺមានន័យថាពាក្យដែលគេបង្កើតនៅក្នុងសន្ធិសញ្ញានេះគេបង្កើតនៅ clear ហ្នឹងគឺហៅឈ្មោះថាយុទ្ធសាមគ្គីមានន័យថា this is ជាសម្ព័ន្ធយោធាដែលធ្វើឲ្យមានការរំលោភបើនិយាយពីសន្ធិសញ្ញាសន្តិភាពក្រុងប៉ារីសគឺរំលោភនៃមាត្រា1វងកញ្ចក់2និងវងកញ្ចក់ B និងវងកញ្ចក់ D ដែលសេចក្តីផ្ដើមនៃសន្ធិសញ្ញានេះកើតឡើងអញ្ចឹងវៀតណាមក៏បានប្រើសន្ធិសញ្ញានេះដែរដែលបង្កើតឲ្យមានកិច្ចព្រមព្រៀងឆ្នាំ1982ហើយយកទៅបង្កើតកិច្ចព្រមព្រៀងជាមួយថៃនៅឆ្នាំ1999ណាអញ្ចឹងប្រទេសទាំងពីរវៀតណាមនិងថៃហ្នឹងគឺបានមិនយកចិត្តទុកដាក់មិនគោរពណាអ្វីដែលប្រទេសកម្ពុជានៅសម័យខ្មែរសាធារណរដ្ឋខ្មែរហ្នឹងបាន claim បានសំអាងពីដែនសមុទ្ររបស់ខ្លួនឆ្នាំ1972ហ្នឹងណាអញ្ចឹងបានធ្វើឲ្យយើងបានបង់ទៅលើថៃមកយកដែនសមុទ្រយើង30,000 គីឡូម៉ែត្រការ៉េហ្នឹងគឺដោយសារតែសន្ធិសញ្ញាកិច្ចព្រមព្រៀងដែលបង្កើតដោយវៀតណាមនិងសាធារណរដ្ឋប្រជាមានិតកម្ពុជានេះឯងបន្ទាប់មកទៀតគឺវៀតណាមនិងរបបអ្នកដឹកនាំនៅក្នុងសាធារណរដ្ឋប្រជាមានិតកម្ពុជានេះបានខົບខិតគ្នាធ្វើសន្ធិសញ្ញាបំពេញបន្ថែមនៅ2005ដើម្បីដំណោះស្រាយព្រំដែនហ្នឹងណាម្ដងទៀតគឺសន្ធិសញ្ញាបន្ថែម2005ហ្នឹងគឺធ្វើយល់ទៅតាមសន្ធិសញ្ញាឆ្នាំ1985ដែលបង្កើតដោយសាធារណរដ្ឋសង្គមនិយមវៀតណាមនិងសាធារណរដ្ឋប្រជាមានិតកម្ពុជាហើយសន្ធិសញ្ញាបំពេញបន្ថែមនេះដោយយល់ទៅតាមគោលការណ៍នៃសន្ធិសញ្ញាឆ្នាំ1985នេះឯងគឺចុះហត្ថលេខានៅខែ10ថ្ងៃទី10ឆ្នាំ2005ដោយនាយករដ្ឋមន្ត្រីផាំវ៉ាន់កៃជានាយករដ្ឋមន្ត្រីរបស់វៀតណាមហើយចុះហត្ថលេខាដោយលោកហ៊ុនសែននៅពេលនោះជាភាគីរបស់កម្ពុជាហ្នឹងហើយលោកហ៊ុនសែននេះជាមន្ត្រីនៅក្នុងជួរសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលត្រូវបានលើកបន្ទប់ដោយវៀតណាមនៅពេលដែលគេចូលមកឈ្លានពាននឹងការកាប់លើប្រទេសកម្ពុជាសន្ធិសញ្ញាបំពេញបន្ថែមមួយទៀតដែលប្រើក្នុងក្រោមឥទ្ធិពលឬក៏ក្រោយការប្រើប្រាស់សន្ធិសញ្ញាឆ្នាំ1979ដោយយកជាគោលហើយនឹងឆ្នាំ1985ណានឹងឆ្នាំ2005ណាប្រើជាគោលដើម្បីបង្កើតឲ្យមានសន្ធិសញ្ញាបំពេញបន្ថែមមួយទៀតនៅឆ្នាំ2019ណា
ចំណាំសន្ធិសញ្ញាពេញបន្ថែមនៅឆ្នាំ2019នេះគឺយល់ទៅតាមសន្ធិសញ្ញាពេញបន្ថែម2005ហើយក៏យល់ទៅតាមសន្ធិសញ្ញាឆ្នាំ1985ផងដែរដែលកំណត់ព្រំដែនរវាងវៀតណាមនិងកម្ពុជា So then we look at Vietnam not only using the 1979 Peace and Friendship Cooperation Treaty to make an agreement in historical war in 1982 and 1999 maritime delimitations with Thailand. Okay, it also used the 1979 treaty to create a supplementary treaty create a 2005 supplementary treaty based on the principle of the 1995 delimitation of national border between Cambodia and Vietnam. In addition, to create a 2000 supplementary treaty, this is the one supplementary treaty that caused Cambodia lose control to Vietnam as the result of this supplementary treaty. In addition, from the supplementary treaty of 2005, Vietnam also used the 1997 Peace and Friendship Cooperation Treaty to create another supplementary treaty in 2019. And again, the supplementary of 2019 is based on the whole principle of 2005 supplementary treaty that also stemming from the 1985 National Border Delimitation Treaty that make Cambodian lose more land along the border to Vietnam. So this is all the treaty that was made between the Socialist Republic of Vietnam and the People Republic of Cambodia. Again, and these treaty, as a special note, is that it's not the treaty and agreement and the supplementary agreement made between Cambodia and Vietnam. Okay? This is treaty and agreement it's just made between Vietnam and the government that installed by Vietnam. So it's almost as the treaty and agreement made by Vietnam, signed by Vietnam, and implemented by Vietnam. Okay? This is how we know that Vietnam make a delimitation, the boundary delimitations with Cambodia, and install the border markers up to the present day. Okay, so number one, they're looking at the colonial period, the international boundary between Cochin China and Cambodia, and the administrative limit between central Vietnam and Cambodia. So this is inconsistent with what the colonial the treaty and agreements that made between the French colonial period by the French and with Annam, okay? And also is a consistence with the claim by Cambodia in 1972. Okay? And so number two, they used the treaty, okay? Treaty on Principle Boundary Delimitation in 1983. So that's a treaty we just talked about. And then further, the treaty, the limitation of national boundary between Vietnam and Cambodia, that dated in December 27 in 1985. That's the one we just talked about too. And also they used supplementary treaty that based on the 1985 treaty dated on October 10th, 2005. That's a supplementary that we lose control to them. And then they used a master plan in December 2005 after the 2005 supplementary treaty was signed. And then the objective and the demarcation process of 2008. And beginning install the border pillar, the border marker, beginning of the 375 border marker that plan to install along the border. And then they also use the tollway for navigation boundary, river and stream, main line, the main channel, and the non-navigatable one. This is also the treaty, the agreement that was created under the 1979 treaty. Okay, so that's all of these treaty that was signed and the plans also in September 27, 2006. So the plan that the first border pillars was installed, and as we see in the picture that was celebrated by between the two prime ministers. Okay, and the people who present to make this presentation is by these two doctors. Okay, Hon Trong Lap and Win Hong Tao, and these two doctors, one of them become a departments of the naval research of the government of Vietnam. This picture showing that how the 375 pillar that install, as we see by numbers put there, so that is the border between Vietnam and Cambodia that was established by the Vietnam government and the People Republic of Cambodia. And that's from the dragon tail all the way to the
coast, the southern coast of Cambodia. And then again, this is the border pillar and the border marker, and then these are the number of the marker that will be installed all the way to the coastline. I think we forgot to translate it. នឹងជាបង្គោលជាលេខរបស់បង្គោលដែលភាគីកម្ពុជានិងភាគីវៀតណាមណាបំរុងនឹងបោះបង្គោលតាមខ្សែព្រំដែននឹងដែលគេកំណត់យល់ទៅតាមសិទ្ធិសញ្ញានិងកិច្ចព្រមព្រៀងដែលយើងបានមើលមករួចហើយនេះគឺធ្វើចាប់ពីកន្ទុយនាគទៅដល់ឆ្នេរសមុទ្រឈូងឆ្នេរសមុទ្រខ្មែរយើងនៅតាមព្រំដែនជាប់នឹងវៀតណាមរហូតទៅដល់ឆ្នេរហ្នឹង and then this is រូបនេះជារូបរូបបង្គោលព្រំដែនដែលគេធ្វើនេះជាបង្គោល they call it a principal pillar so អានឹងជាបង្គោលបង្គោលបង្គោលធំណាបង្គោលបន្ទាប់ពីបង្គោលនេះហើយបន្ទាប់ពីបង្គោលនេះគេធ្វើជាកម្រង they call it a principal border marker អានឹងបង្គោលធំហ្នឹងបន្ទាប់ពីបង្គោលធំគេធ្វើបង្គោលតូចទៀតបង្គោលតូចហ្នឹងហើយដែលគេធ្វើជាគេហៅថាបោះព្រំដែនជាក់ស្ដែងណាដែលមនុស្សនៅតាណាអានឹងរបៀបជាបោះបង្គោលតូចជាបង្គោលរបៀបមុខកណាមកនិយាយភាសាសាមញ្ញគឺថាបោះបង្គោលជាមុខកណានេះឯងដែលធ្វើឲ្យយើងបាត់បង់ទឹកដីទៅវៀតណាមរឹតតែច្រើនឡើងណាគឺគេហៅថាបោះបង្គោលជាក់ស្ដែងណាអញ្ចឹងបង្គោលនេះជាបង្គោលធំអូខេទេមួយនេះគឺបោះបង្គោលធំបន្ទាប់មកបានគេធ្វើបង្គោលតូចបោះទៅតាមថ្មីណាហ្នឹងណាសុធាបាទខ្ញុំសួរបន្តិចបានចំពោះ principal pillar ដែលបង្គោលចម្បងបង្គោលធំហ្នឹងតើគេមានសរសេរជា coordinate ជាយាមកាលេខយាមកាអីនៅក្នុងបង្គោលធំហ្នឹង Now they do they have it គេហៅយាមកាយកទៅតាមផែនទី1លើ25,000របស់ថ្មីហ្នឹងណាបាទអញ្ចឹងហើយបានគេសំអាងថាអ្នកចង់ទៅមើលអីមើលទៅឥឡូវនេះគេមានយាមកាអស់ហើយប៉ុន្តែយាមកានេះគឺជាយាមកាយកទៅតាមផែនទីຂະຫນາດ1លើ 25,000 ឬក៏ផែនទីຂະຫນາດលើ 1 25,000 នេះឯងគឺវាទាញចេញពីផែនទី UTM 1ຂະຫນາດលើ 50,000 ណាបាទខ្ញុំចង់សួរនេះថាដែលគេទៅសេយាមកា coordinate នៅលើបង្គោលនឹងគេទៅសេយាមកាចំពោះ UTM map ឬក៏ UTM system ឬក៏គេទៅសេតាំងពីដែលជារបៀប degree គេប្រាប់បាទគេប្រាប់ពលរដ្ឋខ្មែរហ្នឹងគេប្រាប់ពលរដ្ឋខ្មែរយើងថាផែនទីຂະຫນາດលើ 1 25,000 នេះវាចេញពីຂະຫນາດបន1លើ100,000ណាមិនមែនគេអត់ប្រាប់ថាផែនទី1លើ 25,000 នេះវាមិនមែនគេអត់ប្រាប់យើងថាមិនមែនចេញពីផែនទីຂະຫນາດលើ 150,000 ទេណាអញ្ចឹងយាមកាដែលគេបានមកនេះនៅលើផែនទីຂະຫນາด1លើ 25,000 នេះគឺជាផែនទីដែលគូដោយវៀតណាមដោយភាគីវៀតណាមណាគូហើយបានយកមកឲ្យភាគីទាំងពីរហ្នឹងគឺគូហើយគឺយកទៅឲ្យក្រុមហ៊ុនឯកជនមួយនៅប្រទេសដាណឺម៉ាកដើម្បីបោះពុម្ពផែនទីຂະຫນາດលើ 1 25,000 នេះណាម្ដងទៀតកំណត់ពិសេសគឺមិនមែនបោះពុម្ពដោយរដ្ឋាភិបាលដាណឺម៉ាកទេណាគឺបោះពុម្ពដោយសារក្រុមហ៊ុនឯកជនរបស់ដាណឺម៉ាកណានឹងពលរដ្ឋខ្មែរយើងកុំយល់ច្រឡំថាគេប្រាប់យើងថាអ្នកឯងសួរដេញដល់ល្មីបើផែនទីនេះគេបោះឲ្យដាណឺម៉ាកគេបោះឲ្យទៀតនោះណាបានសេចក្តីថាមិនមែនរដ្ឋាភិបាលដាណឺម៉ាកទេណាគឺជាក្រុមហ៊ុនឯកជនហើយផែនទី1លើ 25,000 នេះត្រូវគូដោយវៀតណាមទៅទៀតណាអញ្ចឹងយាមកាអ្វីដែលយាមកាដែលគេមានហ្នឹងចម្លើយទៅសំណួរបងថាផែនទីដែលគេជួចេញមកគឺយកទៅតាមយាមកាតែផែនទីដើមដែលគេចេញមកហ្នឹងបើសិនបើគេយកចេញពីផែនទី UTM លើ 1 លើ 50,000 អញ្ចឹងយាមកាហ្នឹងគឺកំណត់ទៅតាមហ្នឹងណាអញ្ចឹងគឺទៅសេយាមកា coordinate ជា UTM system មិនមែនជា bound map system អញ្ចឹងប៉ុន្តែគេថាផែនទីហ្នឹងវាចេញពី bound map បើចេញជា bound map ត្រូវទៅសេ coordinate នឹងជា bound map system យើងទៅសិក្សាលម្អិតទៀតដើម្បីចម្លើយនឹងសំណួរហ្នឹងពីព្រោះយើងអត់ដែលឃើញយាមកាហ្នឹងគេឲ្យមើលព្រោះយើងមិនឥឡូវយើងទៅមើលមិនបានទៀតផងហ្នឹងឥឡូវបើនិយាយទៅមិនឲ្យហួសទេប៉ុន្តែកម្មបញ្ហាផលវិបាកលើលោករងឈុនគាត់ទៅមើលព្រំដែនឥឡូវគេឲ្យបងប្រមាណណាហើយភាគច្រើនអ្នកដែលទៅមើលព្រំដែនដោយបណ្ឌិតកែមលីដោយអ្នកដទៃទៀតដែលត្រូវគេបានចាប់ណាទៅដាក់ពន្ធនាគារឬក៏គេបង្ខំឲ្យដូចធ្វើឲ្យលោករងឈុនជាឧទាហរណ៍អញ្ចឹងណាគាត់ទៅមើលព្រំដែនហ្នឹងមិនដឹងថាយាមកានៅណាផងគាត់មកវិញឥឡូវតឡាការគេកាត់ទោសឲ្យគាត់បងប្រមាណណាThat is the reason we don't know the real coordination that they use. Okay? So to answer your question, I cannot answer yet until we see that coordination and then compare to the coordination in the bound map we have. ខ្ញុំចង់សួរនឹងព្រោះខ្ញុំដឹងថា
coordinate system របស់ UTM និង coordinate system របស់ bond map វាខុសគ្នារបៀបទៅសេរបៀបរបបអីខុសគ្នាឆ្ងាយណាបាទអញ្ចឹងបើថាសិនជា bond map គេឲ្យជា degree យើងចង់ជា coordination ជា degree យើងចង់យកទៅផ្ទៀងផ្ទាត់ជាមួយនឹងបង្គោលចាស់របស់បារាំងបោះ124នោះ principal pillar នឹងវាផ្ទៀងផ្ទាត់ស៊ីគ្នាជាមួយនឹងបង្គោលចាស់របស់បារាំងដែលជា bond map ដែលមាន coordination ជា degree បាទអញ្ចឹងហើយបានយើងសូមអំពាវនាវឲ្យពលរដ្ឋខ្មែរយើងខំយកចិត្តទុកដាក់ដើម្បីសិក្សាពីនេះពីព្រោះវាអត់មានតម្លាភាពណាពេលដែលពលរដ្ឋនិងសិស្សរបស់វៀតណាមគេចូលមើលព្រំដែនគេចូលមកបានគេមកដល់បកគោលមកជួនបកគោលមកប៉ុន្តែពលរដ្ឋខ្មែរយើងអ្នកណាដែលចង់ទៅមើលពិនិត្យពីរឿងបញ្ហាហ្នឹងចម្លើយនឹងសំណួរបងថាយើងអត់ទាន់មានទេដរាបណាយើងអត់ទាន់ឃើញអាយាមការពិតដែលគេប្រើហ្នឹងយើងអាចសន្និដ្ឋានថាអាយាមការហ្នឹងវាចេញពី UTM ឬក៏ចេញពី bond map we don't know yet so to answer the question is that we don't know until we see that coordination អញ្ចឹងរដ្ឋាភិបាលខ្មែរយើងអត់មានដូចថាផ្សាយឬក៏មាន website ដែលបញ្ជាក់អំពី coordinate របស់បកគោលចម្បងហ្នឹងទេបាទគឺគេលាក់លៀមចប់អញ្ចឹង that is បញ្ហាតម្លាភាពហ្នឹងគឺអាហ្នឹងហើយដែលពលរដ្ឋយើងទៅមើលអត់ឲ្យទៅមើលហើយបើសិនបើអត់មានការលាក់លៀមអត់បើមានតម្លាភាពពេញលេញ what is so afraid of why don't you let people to go see it okay? and study about coordination of it okay? and study about the real map that you produce where it's really coming from and what is stemming from and what kind of coordination you show it to the people of Cambodia okay that is the transparency I jump back you don't need to arrest people and jail people because they go look and study about the border okay? and don't use an excuse that you are the expert you have the duty to do it well then the people of Cambodia have the duty too to protect and to learn about their border to learn about the border post to learn about the coordination that you use, what kind of map you're using, what kind of coordination you put, and where is at, and so there is no hiding, there's no transparency, there's no secret about it. So open up and be transparent about it. Okay? អញ្ចឹងកន្លែងហ្នឹងដែលវាផលវិបាកដែលយើងចម្លើយឲ្យច្បាស់ទៅដល់បងឯងសួរហ្នឹងគឺវាអត់ច្បាស់ដោយសារយើងអត់មានតម្លាភាពដោយសារអត់មានតម្លាភាពហ្នឹងហើយដែលយើងអត់ដឹងថាអាផែនទីហ្នឹងវាបោះពុំចេញពីណាមកហើយយក coordinate ណាមួយយកមកប្រើអញ្ចឹងរបស់របៀបធ្វើការរបស់រដ្ឋាភិបាលវៀតណាមនិងរដ្ឋាភិបាលដែលវៀតណាមបន្ទាប់ហ្នឹងគឺនៅតែអត់មានតម្លាភាពចាប់តាំងពីថ្ងៃកំណើតរបស់រដ្ឋាភិបាលនេះរហូតមកដល់សប្តាហ៍ថ្ងៃគឺអត់មានតម្លាភាពទេហើយកាលណាគេយើងសួរដេញដល់ពីតម្លាភាពយើងទៅចាប់ត្រូវគេចាប់ដាក់ពន្ធនាគារទៅផ្ដន់ទាឲ្យបងតម្លៃឡាក់នឹងឡាក់ដូចតទៅអញ្ចឹង So the real answer is that no we don't know yet we don't know what the coordination that they use whether by UTM or by bond map we don't know until we see it. That's where I'm encouraging people of Cambodia, both the citizens and the elite, need to study. Don't just depend on the government because most Vietnamese and the Cambodian governments operating with the lack of transparency. ទីខ្ញុំអន់ចិត្តត្រង់ថារដ្ឋាភិបាលវៀតណាមគេអាចឲ្យនិស្សិតឬក៏អ្នកឯកទេសគេមកសិក្សានៅតាមព្រំប្រទល់ប៉ុន្តែខាងរបបភ្នំពេញមិនអនុញ្ញាតឲ្យយើងទៅសិក្សានៅបកគោលអស់ហ្នឹងបាទដើម្បីយើងទៀងផ្ទាត់ដល់យាមការនិងបកគោលចាស់បុរាណមិនគឺថាយើងមាននយោបាយនឹងទៀងផ្ទាត់បានច្រើនណាស់បាទប៉ុន្តែបើសិនបើចំហបាទបើសិនបើឱកាសឲ្យយើងសិក្សាបាទអញ្ចឹងហើយបានយើងគិតពីសន្ធិសញ្ញា1979ហ្នឹងនិយាយពីសន្ធិសញ្ញាមិត្តភាពហើយមិត្តភាពស្អីបើខ្លួនឯងមកមើលបានហើយគ្នាទៅមើលអត់បានមិត្តភាពស្អីណាតែហ្នឹងគឺជាការអន់ចិត្តរបស់ប្រជាជនខ្មែរហ្នឹងយ៉ាអាហ្នឹងជាការស្អីជាការរំលោភឈ្លានពានបាទយើងក៏លេចមើលពីកន្លែងមាត្រាពីនៃច្បាប់រដ្ឋធម្មនុញ្ញយើងហើយព្រោះទៅតាមមាត្រា2របស់រដ្ឋធម្មនុញ្ញយើងគឺមួយខ្នាតលើ100,000ហើយទទួលស្គាល់បោះពុំពី1933ដល់1953ហើយនេះហើយទទួលស្គាល់ពីអន្តរជាតិ1963ដល់69ដោយយកខ្នាតផ្សេងមកប្រើប្រាស់នេះតើនេះមិនបង្ហាញថានឹងរំលោភនឹងច្បាប់រដ្ឋធម្មនុញ្ញបាទឥឡូវយើងនឹងត្រឡប់មកនេះវិញតើយើងព្រោះពេលវេលារបស់យើងឥឡូវយើងម៉ោង8ម៉ោង9កន្លះជាងទេបាទ